ខ្ញុំមិនមែនជាព្រះអង្គម្ចាស់ព្រៃណេទេចំណាស់ដេសើពាក់មួកសុវត្ថិភាពហេបងចំណាស់គ្រូដេករៀនតាអេមិនបានគាត់ទេទៅមិនចេះឲ្យមិនបានពាក់មួកសុវត្ថិភាពកាត់អីទៅហ្នឹងហីកាត់អីក្បាលអីទេគ្រូកាត់អីក្បាលទេបាទបាទកាត់អីក្បាលទេអត់ទេអត់ទេម៉េចកាត់អីខ្ញុំគេចេះតែច្រឡំពេកច្រឡំអីគេអត់បានដេកទេថ្ងៃមកយកច្រឡំមកយកឲ្យអត់បានដេកលៃតែបកស្រាយផ្ញើសារបកស្រាយគេណាបកស្រាយរឿងអីអត់បានដេកទេព្រៃលង្ហោមហ្នឹងកាត់អីអត់បានដេកហ្នឹងហើយវាមិនកើតមានរឿងអីគេចេះតែច្រឡំច្រឡំអីគេច្រឡំថាខ្ញុំចោលអត់ទេច្រឡំអីច្រឡំថាខ្ញុំជាព្រះអង្គម្ចាស់ព្រុយណេព្រះអង្គម្ចាស់ព្រុយណេបាទអឺអូពេលអញ្ចឹងអត់បានដេកទេយកមិញខៀវភ្នែកបងខំហាមភ្នែកគេចេះតែខមមែនមកថាគេសាមកអូព្រះអង្គម្ចាស់ព្រុយណេមែនពេលទៅអញ្ចឹងខ្ញុំពិបាកអោហើយជួបពាក់មួកទៅអីចុះខ្ញុំចង់ទៅក្រៅបន្តិចទៅទៅហើយដើរទៅក្រៅកុំអោយគេឃើញមុខយើងថាយើងព្រះអង្គម្ចាស់ព្រុយណេអត់មកគេច្រឡំហ្នឹងហើយមកសុំមើលមកច្បាស់បន្តិចមកសុំមើលមុខតែពេលស្ដៀងស្ដៀងតាអូវាចឹងកុំបីតអ្នកថតថាស្ដៀងដែរចឹងពិបាកហានិភ័យតែចាំពាក់ម៉ាស់ទៅអីអត់ច្រឡំចាំពាក់មួកទៅកុំឲ្យគេឃើញមុខឲ្យគេឃើញអូគេគេច្រឡំហ៎បាទហើយនេះសុបីតដេកក៏ពាក់មួកសុវត្ថិភាពដែរដែរគេឃើញនឹងវាពិបាកវាអត់បានដេកបានពួនណាយីអូយហើយខ្ញុំព្រះអង្គចាស់ប្រុយនេះចេញពីស្រុកខ្មែរនៅណាតែដូចនៅទេអូនៅខ្ញុំរត់ទៅព្រៃមករយៈហើយទៅថៃទៅសងំសិនចាំទៅវិញទៅខ្មែរយើងដឹងថាព្រះអង្គទៅគេព្រះអង្គម្ចាស់ទៅវិញឬទៅគ្រោះថ្នាក់អត់ទេពេលព្រះអង្គម្ចាស់ទៅវិញទៅអ្នកស្រុកខ្មែរថាអូលោកទៅវិញហើយអ្នកផ្សេងមកស្រុកយើងអីដែរគេដឹងថាទៅវិញហើយទៅពេលឃើញយើងមិនក៏គេអត់ស្គាល់ច្រឡំតែបើឡូវនឹងវឹកវោណានគរយើងវឹកវោណាចង់និយាយថាវាពិបាកខ្ញុំគាត់អត់គូដឹករៀនទេបើស្រឡាញ់ព្រះអង្គចាស់ព្រុយណេបានបាយវែងអញ្ចឹងតែបើស្រឡាញ់គ្រូដេករៀនបានបាយវត្តព្រោះតែអូឥឡូវបាននេះគេច្រឡំពេញហ្នឹងអូអញ្ចឹងអានេះនេះកាច់ខ្លួនមកចាស់ហ្នឹងគេស្រឡាញ់ឬក៏គេតាមអីទៅអីដឹងអ្ហ្មិចគេថាព្រះអង្គចាស់ព្រុយណេមកព្រូព្រូមកសេមកខ្ញុំអូអានេះព្រុយអីចុះនេះព្រុយអីព្រុយណានបាទតែមិញលោកចង់ច្រឡំមកខ្ញុំពាក់មួកប៉ុណ្ណឹងហ្នឹងទីគាត់តែឃើញខ្ញុំមកលេងទីពេលលោកឃើញរាល់ថ្ងៃគាត់លោកច្រឡំដែរច្រឡំទៀតតាំងពីយើងរួមតាំងពីព្រះអង្គម្ចាស់ព្រុយណេមកខ្ញុំវិទ្យាជីវិតអូខ្ញុំអូមិនបានទៅទៅសិនហើយទៅទៅខ្ញុំខាឲ្យលឿនដោយសារនៅតាមផ្លូវនឹងឆ្ងាយបាទឆ្ងាយឡើងកាត់ព្រៃកាត់វោអីដួលច្រើនដងបាទប្រយ័ត្នប្រយែងគ្រោះថ្នាក់ផងបងប្អូននេះអូប៉ាThank you.
បាទបងប្អូនដែលទីផុតយើងមកដល់ទឹកជ្រោះនេះអាលើទៅស្ងាត់មើលទៀតបងប្អូនបាទបន្តែយ៉ាស្អាតមែនទេបងប្អូនតែយ៉ាវាជ្រៅបងប្អូននេះបាទយ៉ាទឹកបាចខ្លាំងមែនទេបងប្អូនបាទហៅបាទចាំមកដល់កន្លែងទឹកទឹកប៉ុន្តែលក្ខណៈស្ថានហ្នឹងហូបានអភិរិយនេះគឺទឹកជ្រោះស្អាតបងប្អូនបាទថ្លាបច្ចៈហើយក្មេងក្មេងចូលទៅលោតទៅកន្លែងហ្នឹងហក់មកទឹកថ្លាជ្រៅអាចងូតបានបងប្អូនណាបាទហើយបងប្អូនយើងដែលទៅទស្សនាកន្លែងហ្នឹងគឺភាគច្រើនទៅចុងសប្តាហ៍ហើយសម្រាប់ខ្ញុំបាទទៅនេពីការងារក៏ឆ្លៀតទៅបោះតង់បានមួយយប់ហ្នឹងឯងបងប្អូនទៅលការងារប៉ុន្តែឃើញកន្លែងស្អាតទាំងទៅទៅថតចែកជូនបងប្អូនយើងដែលអត់បានអញ្ជើញទៅណាទស្សនាកំសាន្តបែប relax បងប្អូនបែបបែបស្ងប់ស្ងាត់អូសំឡេងអូសំឡេងកំឡាំងចិត្តអូនបងអើយកំឡាំង great wow បងបណ្ដោចិត្តអើយខ្ញុំសូមលាហើយលាទាំងអាឡៃចាំតាំងពីរូបខ្ញុំបានឃ្លាតទៅឆ្ងាយខ្លួនខ្វាយនឹកស្ដាយពីពេលដែរអូបាត់ដំបងកងកំវាសនាដែលខ្ញុំប្រាថ្នាគ្មានពេលទំនេរបើសិនជាគូខ្ញុំពីបំពេសូមអោយវាសេនឹកឃើញគ្នាឆ្នាំចាំតែអូនមានតែរូបអូនដែលជាដង្ហើមចូលពោះនួនអូនចិត្តបងសង្ឃឹមសង្ឃឹមទៅញុំថាបានជាគូវាសនាអោបាត់ដំបងមិនកងយូរហើយតើថ្ងៃណាឡើយបានយល់ព្រះត្រាចិត្តជួយឆ្លងចង់បានចង់បានបាត់ដំបងអើយ